ខ្ញុំឃើញហ្នឹងដើមស្ទៀលហ៎វ៉ាវភ្លើងឆេះជិតដួលហ្នឹងឆ្លុះខ្ញុំឃើញដើមភ័យគេកាប់ច្បោះគេកាប់ច្បោះទៅវារៀលរៀលដើរទៅឆេះឆេះខ្ញុំឃើញឆ្លុះឆ្លុះនេះឆ្លុះឆ្លុះចេញទៅក្នុងអូលីអូឆេះអូលីទៀតដួលនេះឆេះតែម្ដងទៀតដួលនេះអស់ព្រៃហើយសល់ដីជិះឡើងវិញជិះឡើងវិញ